ចិត្តសាស្ត្រសង្គ្រាមទាំង30ដែលយើងជាប្រជាជនទូទៅត្រូវតែដឹងស្នេហាជាតិសម្រាប់អ្នកដែលមិនកាន់អាវុធគឺពុំមែនស្ថិតនៅលើភាពកាចសាហាវខុសខើឡើយប៉ុន្តែស្ថិតនៅលើភាពរឹងមាំនៃស្មារតីនិងការទទួលខុសត្រូវខ្ពស់បំផុតចំពោះជោគវាសនារបស់ជាតិយើងនៅក្នុងខណៈពេលដែលកងទ័ពប្រើប្រាស់ជីវិតធ្វើជាកំផែងការពារព្រំដែននៅសមរភូមិយើងជាប្រជាជនស៊ីវិលត្រូវតែប្រើប្រាស់បេះដូងនិងបញ្ញាធ្វើជាកំផែងការពារសេដ្ឋកិច្ចនិងសង្គមធម៌របស់យើងមិនឲ្យដួលរលំពីខាងក្នុងដាច់ខាតការរក្សានៅភាពនឹងណមិនចាញ់បោកសង្គ្រាមចិត្តសាស្ត្ររបស់សត្រូវគឺជាអាវុធដ៏មុតស្រួចដែលធ្វើឲ្យយុទ្ធសាស្ត្របំបែកបំបាក់និងបង្កចលាចលរបស់គូប្រជែងត្រូវបរាជ័យយ៉ាងអាម៉ាស់លើពីនេះការចេះបែងចែករវាងក្រុមឈ្លានពាននិងប្រជាជនស្លូតត្រង់គឺជាសញ្ញានៃភាពចាស់ទុំដែលបង្ហាញថាភ្លើងសង្គ្រាមមិនអាចដុតបំផ្លាញគុណធម៌និងមនុស្សធម៌របស់យើងឲ្យคล้ายជាផេះផង់បានទេភាពសាមគ្គីគ្នាក្នុងការចែករំលែកទុក្ខលំបាកនិងធនធានក្នុងគ្រាមានអាសន្នគឺជាសរសៃឈាមដែលផ្ដល់ជីវិតដល់ជាតិទាំងមូលឲ្យនៅតែមានដង្ហើមបន្តទៅមុខយ៉ាងរឹងមាំទោះស្ថិតនៅក្នុងស្ថានភាពដ៏លំបាកបំផុតក៏ដោយហើយអត្ថន័យពិតប្រាកដនៃជ័យជំនះមិនមែនត្រឹមតែជាការឈ្នះសង្គ្រាមនៅលើទឹកដីនោះទេតែវាជាការរក្សាបាននៅអត្តសញ្ញាណជាតិមួយដែលពោរពេញទៅដោយកិត្តិយសសេចក្តីថ្លៃថ្នូរនិងភាពជាម្ចាស់ការលើខ្លួនឯងជារៀងរហូតទៀតផងនៅក្នុងវីដេអូនេះយើងនឹងបង្ហាញពីចិត្តសាស្ត្រសង្គ្រាមទាំង30ដែលយើងជាប្រជាជនទូទៅត្រូវតែដឹងទី1សម្រាប់ប្រជាជនទូទៅភាពមានស្មារតីនឹងណមិនមែនមានន័យថាយើងប្រងើយកន្តើយទេតែគឺជាការគ្រប់គ្រងសតិកុំឲ្យជ្រួលច្របល់ដែលនេះគឺជាការបរាជ័យនៃយុទ្ធសាស្ត្របំផិតបំភ័យរបស់សត្រូវភាពនឹងណរបស់ប្រជាជនគឺជាការឆ្លើយតបដ៏មានឥទ្ធិពលបំផុតទៅនឹងយុទ្ធសាស្ត្រចិត្តសាស្ត្ររបស់សត្រូវដែលចង់ឃើញយើងភ័យខ្លាចរហូតដល់បាត់បង់ម្ចាស់ការនៅពេលដែលសត្រូវព្យាយាមបង្កភាពវឹកវរដើម្បីបំបាក់ស្មារតីការរក្សាជំហរឲ្យរឹងមាំរបស់យើងគឺជាការធ្វើឲ្យផែនការរបស់ពួកគេត្រូវបរាជ័យទាំងស្រុងអារម្មណ៍ដែលមិនជ្រួលច្របល់ធ្វើឲ្យយើងអាចគិតពិចារណាបានល្អិតល្អន់ក្នុងការដោះស្រាយបញ្ហាប្រចាំថ្ងៃដោយមិនមានការភ័ន្តច្រឡំវាប្រៀបបានទៅនឹងការសង់កំផែងការពារផ្លូវចិត្តដ៏រឹងមាំមួយដែលមិនអនុញ្ញាតឲ្យភាពភ័យខ្លាចជ្រៀតចូលមកបំផ្លាញសេចក្តីសុខក្នុងសង្គមបានឡើយដូច្នេះការគ្រប់គ្រងសតិអារម្មណ៍ខ្លួនឯងគឺជាជ័យជំនះដំបូងបង្អស់ដែលពលរដ្ឋម្នាក់ៗអាចធ្វើទៅបានដើម្បីជាតិក្នុងគ្រាដ៏លំបាកនេះ2ភាពស្លន់ស្លោគឺជាសត្រូវទី2ដែលគ្រោះថ្នាក់ជាងគ្រាប់កំភ្លើងទៅទៀតព្រោះវាអាចបង្កចលាចលផ្ទៃក្នុងដែលធ្វើឲ្យប្រទេសជាតិចុះខ្សោយដោយឯងគ្រាប់កំភ្លើងរបស់សត្រូវអាចបំផ្លាញបានត្រឹមតែសំណង់រូបវន្តប៉ុណ្ណោះប៉ុន្តែការភ័យខ្លាចស្លន់ស្លោអាចបំផ្លាញរចនាសម្ព័ន្ធសង្គមប្រទេសយើងទាំងមូលបានយ៉ាងឆាប់រហ័សនៅពេលដែលមនុស្សបាត់បង់ការគ្រប់គ្រងហើយពួកគេនឹងចាប់ផ្ដើមរត់ជន់គ្នាវាបង្កើតឲ្យមានភាពអនាធិបតេយ្យដែលធ្វើឲ្យកងកម្លាំងពិបាកនឹងគ្រប់គ្រងស្ថានភាពភាពវឹកវរដែលកើតចេញពីផ្ទៃក្នុងនេះគឺជាចំណុចខ្សោយដែលសត្រូវចង់ឃើញបំផុតដើម្បីវាយលុកយើងបានដោយងាយៗការរក្សាសណ្ដាប់ធ្នាប់ផ្លូវចិត្តរបស់ពលរដ្ឋគឺសំខាន់ដូចជាការរក្សាទីតាំងយុទ្ធសាស្ត្ររបស់កងទ័ពដែរហេតុនេះការកម្ចាត់ភាពស្លន់ស្លោចេញពីចិត្តគឺជាការចូលរួមចំណែកមួយក្នុងការការពារជាតិកុំឲ្យដួលរលំដោយសារតែការភ័យខ្លាចរបស់ខ្លួនឯង3ការរក្សាក្តីសង្ឃឹមនិងស្នាមញញឹមនៅក្នុងសហគមន៍យើងគឺជាការតស៊ូផ្លូវចិត្តដ៏មានឥទ្ធិពលដែលបង្ហាញថាវិញ្ញាណរបស់ជាតិមិនអាចត្រូវបានបំផ្លាញដោយអាវុធឡើយស្នាមញញឹមនៅគ្រាដែលមានទុក្ខភ័យមិនមែនបង្ហាញថាយើងមិនខ្វល់ខ្វាយនោះទេប៉ុន្តែវាគឺជាការប្រកាសសង្គ្រាមផ្លូវចិត្តថាពលរដ្ឋយើងមិនចោះចាញ់ឡើយវាគឺជាកាំរស្មីនៃក្តីសង្ឃឹមដែលជួយលើកទឹកចិត្តគ្នាទៅវិញទៅមកឲ្យបន្តរស់នៅដោយមានភាពជឿជាក់ទៅលើអនាគតទៅមុខនៅពេលដែលសត្រូវយើងឃើញថាយើងនៅតែអាចញញឹមនិងមានភាពសាមគ្គីគ្នាពួកគេនឹងដឹងថាវិញ្ញាណរបស់ជាតិសាសន៍យើងនេះមិនអាចបំបាក់បានដោយងាយៗទេថាមពលវិជ្ជមាននេះនឹងคล้ายទៅជាប្រភពកម្លាំងចិត្តដែលមិនចេះរីងស្ងួតសម្រាប់អ្នកដែលកំពុងតែប្រយុទ្ធនៅសមរភូមិដូច្នេះការថែរក្សាក្តីសង្ឃឹមឲ្យនៅតែភ្លឺស្វាងគឺជាកាតព្វកិច្ចដ៏ពិសិដ្ឋរបស់យើងគ្រប់គ្នា4ក្នុងគ្រាអាសន្នការមិនចែកចាយភាពភ័យខ្លាចទៅកាន់អ្នកដទៃគឺជាទម្រង់នៃសេចក្តីក្លាហាននិងជាការទទួលខុសត្រូវខ្ពស់បំផុតរបស់អ្នកដែលនៅខាងក្រោយសមរភូមិអារម្មណ៍ភ័យខ្លាចនឹងមានលក្ខណៈឆ្លងលឿនដូចមេរោគរាតត្បាតដែរដែលវាអាចនឹងធ្វើឲ្យមនុស្សមួយក្រុមធំចុះខ្សោយក្នុងពេលតែមួយបុគ្គលដែលហ៊ានទទួលយកការភ័យខ្លាចទុកនៅក្នុងចិត្តខ្លួនឯងដោយមិនបញ្ជូនទៅអ្នកដទៃគឺជាវីរបុរសដែលគ្មានគេស្គាល់ឈ្មោះទង្វើនេះបានជួយការពារសមាជិកគ្រួសារនិងមិត្តភ័ក្តិពីការបាក់ទឹកចិត្តដែលជាការថែរក្សាសុខភាពផ្លូវចិត្តសង្គមដ៏សំខាន់
ការមានស្មារតីទទួលខុសត្រូវក្នុងការគ្រប់គ្រងពាក្យសម្ដីនិងកាយវិការមិនឲ្យបង្ហាញពីភាពតក់ស្លុតគឺជាការជួយទប់ស្កាត់ចលាចលយ៉ាងមានប្រសិទ្ធភាពនេះបង្ហាញថាភាពក្លាហានមិនចាំបាច់ទាល់តែនៅសមរភូមិទេសូម្បីតែនៅផ្ទះយើងក៏យើងអាចក្លាហានបានដែរតាមរយៈការផ្ដល់ភាពកក់ក្ដៅឲ្យគ្នាទៅវិញទៅមក5ទំនុកចិត្តរបស់ពលរដ្ឋគឺជាអាហារបំពន់ផ្លូវចិត្តសម្រាប់ទាហានបើយើងបាក់ទឹកចិត្តអ្នកនៅជួរមុខក៏នឹងបាក់កម្លាំងកាយដែរទំនាក់ទំនងរវាងពលរដ្ឋជាមួយនឹងទាហានគឺប្រៀបបានទៅនឹងទំនាក់ទំនងរវាងបេះដូងនិងដៃជើងដែលមិនអាចកាត់ផ្ដាច់ពីគ្នាបានឡើយទាហានលះបង់ជីវិតនៅសមរភូមិព្រោះពួកគេដឹងថាមានមនុស្សនៅខាងក្រោយដែលជឿជាក់និងផ្ដល់តម្លៃដល់ការលះបង់របស់ពួកគេប្រសិនបើពលរដ្ឋបង្ហាញពីភាពអស់សង្ឃឹមឬបាក់ទឹកចិត្តនោះទាហាននឹងមានអារម្មណ៍ថាការលះបង់របស់ពួកគេគ្មានន័យអ្វីនោះឡើយផ្ទុយទៅវិញការបង្ហាញពីទំនុកចិត្តដ៏មុតមាំរបស់យើងនឹងក្លាយទៅជាថាមពលដ៏មហាសាលដែលជំរុញឲ្យពួកគេតស៊ូរហូតដល់ទីបញ្ចប់ដូច្នេះចូលចងចាំថាទំនុកចិត្តរបស់យើងគឺជាអាវុធផ្លូវចិត្តដែលជួយការពារជីវិតអ្នកការពារជាតិ6ការដែលដឹងថាពេលដែលយើងមានភាពភ័យខ្លាចគឺជារឿងធម្មជាតិហើយការដែលគ្រប់គ្រងវាគឺជារឿងចាំបាច់វានឹងជួយឲ្យពលរដ្ឋរបស់យើងក្លាយជាបង្អែកដ៏រឹងមាំសម្រាប់គ្រួសារនិងសង្គមការទទួលស្គាល់ការពិតថាខ្លួនកំពុងតែភ័យខ្លាចមិនមែនជាភាពទន់ខ្សោយនោះទេប៉ុន្តែវាជាជំហានដំបូងនៃការគ្រប់គ្រងខ្លួនឯងដោយបញ្ញាដល់ពេលដែលយើងដឹងថាខ្លួនយើងមានភាពភ័យខ្លាចយើងអាចនឹងប្រើប្រាស់វិធីសាស្ត្រផ្សេងៗដើម្បីរងាប់អារម្មណ៍និងមិនធ្វើអ្វីដោយប្រថុយប្រថានឡើយភាពចាស់ទុំផ្លូវចិត្តនេះអនុញ្ញាតឲ្យយើងក្លាយជាបង្គោលសុវត្ថិភាពសម្រាប់កូនចៅនិងមនុស្សជាទីស្រឡាញ់ដែលកំពុងតែត្រូវការទីពឹងយើងបុគ្គលដែលអាចរក្សាភាពនឹងណនៅក្នុងកលៈទេសៈដ៏គ្រោះថ្នាក់គឺជាធនធានដ៏មានតម្លៃបំផុតដែលជួយដឹកនាំសហគមន៍ឲ្យឆ្លងកាត់វិបត្តិបានការប្រែក្លាយការភ័យខ្លាចឲ្យទៅជាការប្រុងប្រយ័ត្នគឺជាសិល្បៈនៃការរស់រានមានជីវិតក្នុងពេលសង្គ្រាម7ស្នេហាជាតិរបស់ជនស៊ីវិលគឺជាការបង្វែរពីការរិះគន់គ្នាឯងមកជាការជួយគ្នាទៅវិញទៅមកដើម្បីបង្កើតបានជាខែលការពារសង្គមដ៏រឹងមាំមួយនៅក្នុងស្ថានភាពដែលប្រទេសជាតិកំពុងតែប្រឈមនឹងគ្រោះថ្នាក់ការបែកបាក់ផ្ទៃក្នុងគឺជាអំណោយដ៏ធំបំផុតសម្រាប់សត្រូវការផ្អាកចំនួនរវាងបុគ្គលនិងបុគ្គលរវាងក្រុមនិងក្រុមគឺជាការចាំបាច់បំផុតដើម្បីប្រមូលកម្លាំងទាំងអស់មកការពារផលប្រយោជន៍រួមការបដូរពីការចង្អុលមុខគ្នាទៅជាការចាប់ដៃគ្នាជួយដោះស្រាយបញ្ហាជាក់ស្ដែងនិងបង្កើតបានជាធម៌ពលសាមគ្គីដែលមិនអាចបំបែកបានសង្គមដែលមានភាពសុខដុមរមនាគឺជាខែលការពារដ៏រឹងមាំបំផុតដែលធ្វើឲ្យសត្រូវពិបាកនឹងជ្រៀតចូលដើម្បីបំផ្លាញយើងណាស់ដូច្នេះការអត់ឱនឲ្យគ្នាទៅវិញទៅមកក្នុងគ្រាអាសន្ននេះគឺជាទម្រង់ខ្ពស់បំផុតនៃការដង្កល់ផលប្រយោជន៍ជាតិជាធំ8ការគោរពច្បាប់និងវិន័យក្នុងគ្រាមានអាសន្នជាមួយនឹងការស្ដាប់ការណែនាំរបស់ថ្នាក់ដឹកនាំវាមិនមែនជាការចោះចាញ់ទេតែជាការផ្ដល់ភាពងាយស្រួលដល់កងកម្លាំងក្នុងការបំពេញភារកិច្ចការពារជាតិការគោរពវិន័យនិងច្បាប់អំឡុងពេលមានសង្គ្រាមគឺជាកត្តាកំណត់នៅភាពរស់រានមានជីវិតរបស់សង្គមជាតិទាំងមូលនៅពេលដែលពលរដ្ឋម្នាក់ៗស្ដាប់ការណែនាំបានត្រឹមត្រូវវាជួយកាត់បន្ថយភាពរញ៉េរញ៉ៃដែលអនុញ្ញាតឲ្យកងកម្លាំងផ្ដោតអារម្មណ៍ពេញលេញទៅលើការប្រយុទ្ធការធ្វើជាពលរដ្ឋល្អដែលមិនបង្កបញ្ហាដល់អាជ្ញាធរក៏ដូចជាថ្នាក់ដឹកនាំក៏ដូចជាប្រទេសជាតិគឺជាការជួយសម្រាលបន្ទុកដ៏ធ្ងន់ធ្ងររបស់រដ្ឋាភិបាលក្នុងគ្រាមានវិបត្តិរបៀបរៀបរយល្អនៅក្នុងសង្គមគឺជាមូលដ្ឋានគ្រឹះនៃប្រសិទ្ធភាពក្នុងការការពារជាតិនិងសង្គ្រោះប្រជាជននេះបង្ហាញថាការគោរពច្បាប់គឺជាការចូលរួមចំណែកដោយផ្ទាល់ក្នុងការការពារជាតិដ៏មានប្រសិទ្ធភាពបំផុត9ការចែករំលែកស្បៀងអាហារនិងទីជម្រកដល់អ្នកដែលរងគ្រោះគឺជាសក្ខីភាពនៃអត្តសញ្ញាណជាតិដែលមិនអាចកាត់ថ្លៃបានហើយវាបង្ហាញថាយើងមិនរត់ចោលគ្នាក្នុងគ្រាលំបាកឡើយទឹកចិត្តសប្បុរសដែលកើតចេញពីការចែករំលែកក្នុងគ្រាអាសន្នវាមានតម្លៃលើសពីវត្ថុដែលយើងបានផ្ដល់ឲ្យនៅពេលនោះទៅទៀតវាជាសារមួយដែលប្រាប់ទៅដល់ជនរួមជាតិទាំងអស់គ្នាថាគ្មាននរណាម្នាក់ត្រូវឯកោនៅក្នុងការប្រយុទ្ធប្រឆាំងនឹងទុក្ខលំបាកនេះឡើយសកម្មភាពនេះបានផ្សារភ្ជាប់បេះដូងខ្មែរនិងខ្មែរឲ្យคล้ายទៅជាធ្លុងមួយដែលពោពេញទៅដោយក្តីស្រឡាញ់និងការអាណិតអាសូរអត្តសញ្ញាណជាតិដ៏រឹងមាំមួយនេះមិនមែនស្ថិតនៅលើតែពាក្យសម្ដីទេតែស្ថិតនៅលើទង្វើដែលចេះជួយគ្នាក្នុងគ្រាមានអាសន្នការមិនរត់ចោលគ្នានេះហើយវាគឺជាឫសគល់នៃកម្លាំងដែលធ្វើឲ្យជាតិយើងអាចឆ្លងកាត់ព្យុះភ្លៀងគ្រប់សម័យកាលបាន10ការមិនឆ្លៀតឱកាសដំឡើងថ្លៃទំនិញក្នុងពេលមានសង្គ្រាម
គឺជាសិលធម៌នៃការស្នេហាជាតិដែលសំខាន់ដូចជាការកាន់កំភ្លើងនៅតាមព្រំដែនដែរសង្គ្រាមសេដ្ឋកិច្ចគឺជាផ្នែកមួយដ៏សំខាន់នៃសង្គ្រាមទាំងមូលហើយអាជីវករមានតួនាទីជាអ្នកការពារស្ថិរភាពជីវភាពរបស់ប្រជាជនការរក្សាតម្លៃទំនិញឲ្យនៅតែដដែលក្នុងគ្រាដ៏លំបាកគឺជាការបង្ហាញពីមនសិការស្នេហាជាតិដ៏បរិសុទ្ធដែលមិនយកប្រយោជន៍ផ្ទាល់ខ្លួនជាធំទង្វើនេះជួយទប់ស្កាត់ការរង្គោះរង្គើនៃសេដ្ឋកិច្ចគ្រួសាររបស់ពលរដ្ឋក្រីក្រនិងរក្សាបាននូវសន្តិសុខស្បៀងក្នុងសហគមន៍អ្នកដែលមិនកេងចំណេញលើទុក្ខលំបាករបស់ជាតិគឺជាវីរបុរសសេដ្ឋកិច្ចដែលសមនឹងទទួលបានការគោរពដូចជាទាហានដែរនេះបញ្ជាក់ថាសិលធម៌ក្នុងការធ្វើអាជីវកម្មគឺជាអាវុធដ៏សំខាន់ក្នុងការការពារជាតិកុំឲ្យចុះខ្សោយពីខាងក្នុង11ជនស៊ីវិលដែលស្នេហាជាតិមិនមែនជាអ្នកដែលស្រែកខ្លាំងជាងគេទេតែជាអ្នកដែលបំពេញតួនាទីរបស់ខ្លួនឲ្យបានល្អបំផុតដើម្បីកុំឲ្យប្រព័ន្ធសង្គមរបស់យើងចុះគាំងប្រទេសជាតិមួយអាចដំណើរការទៅបានលុះត្រាតែប្រព័ន្ធទាំងអស់នៅក្នុងសង្គមនៅតែដំណើរការជារៀងរាល់ថ្ងៃប្រសិនបើគ្រូពេទ្យគ្រូបង្រៀនឬកសិករឈប់បំពេញការងារដោយសារតែការភ័យខ្លាចនោះប្រទេសជាតិនឹងស្លាប់មុនពេលសង្គ្រាមចប់ទៅទៀតការខិតខំបំពេញតួនាទីរៀងៗខ្លួនឲ្យបានល្អបំផុតក្នុងកាលៈទេសៈនេះគឺជាការរក្សាដង្ហើមជីវិតរបស់ជាតិឲ្យនៅតែរស់រវើកវាគឺជាការបង្ហាញថាបើទោះបីជាមានព្យុះភ្លៀងយ៉ាងណាក៏ដោយក៏យន្តការរបស់ជាតិយើងមិនជាប់គាំងនៅមួយកន្លែងដែរដូច្នេះស្នេហាជាតិគឺស្ថិតនៅលើការទទួលខុសត្រូវខ្ពស់ក្នុងវិជ្ជាជីវៈការងាររបស់យើងម្នាក់ៗ12ការជួយមើលថែគ្រួសាររបស់ទាហានដែលចេញទៅសមរភូមិគឺជាកាតព្វកិច្ចកតញ្ញូរបស់ជនស៊ីវិលនិងជាកម្លាំងចិត្តធ្វើឲ្យទាហានអស់ទុក្ខកង្វល់ពីខាងក្រោយខ្នងទាហានដែលកំពុងតែប្រយុទ្ធនៅជួរមុខតែងតែមានក្តីបារម្ភចំពោះសុវត្ថិភាពនិងជីវភាពរបស់ប្រពន្ធកូនដែលនៅផ្ទះការដែលសហគមន៍ជួយមើលថែនិងទំនុកបម្រុងដល់គ្រួសាររបស់ពួកគេគឺជាការដោះបន្ទុកផ្លូវចិត្តដ៏ធំបំផុតចេញពីស្មារបស់ពួកគេនៅពេលដែលពួកគេដឹងថាគ្រួសារមានសុវត្ថិភាពពួកគេនឹងអាចផ្ដោតអារម្មណ៍ទាំងស្រុងទៅលើការការពារជាតិដោយមិនមានការរារែកនេះគឺជាការតបស្នងសងគុណដ៏ត្រឹមត្រូវបំផុតដែលប្រជាជនស៊ីវិលអាចធ្វើបានចំពោះអ្នកដែលលះបង់ជីវិតដើម្បីពួកគេសាមគ្គីភាពរវាងជួរមុខនិងជួរក្រោយបែបនេះគឺជាគន្លឹះនៃជ័យជំនះក្នុងគ្រប់សមរភូមិ13សាមគ្គីភាពពិតប្រាកដមិនមែនគ្រាន់តែជាការប្រមូលផ្ដុំគ្នាទេតែជាការទុកចិត្តគ្នាទៅវិញទៅមកដែលសត្រូវមិនអាចជ្រៀតចូលមកបំបែកបំបាក់បានការប្រមូលផ្ដុំមនុស្សឲ្យនៅតែមួយកន្លែងវាមិនទាន់ហៅថាឯកភាពជាតិនោះទេប្រសិនបើចិត្តរបស់ពួកគេនៅតែសង្ស័យគ្នាទំនុកចិត្តគឺជាកាវដែលតភ្ជាប់ទំនាក់ទំនងរវាងពលរដ្ឋម្នាក់ៗឲ្យស្អិតរមួតដែលធ្វើឲ្យសង្គមទាំងមូលមានភាពរឹងមាំដូចថ្មនៅពេលដែលយើងជឿជាក់លើគ្នាសត្រូវមិនអាចប្រើពាក្យញុះញង់ដើម្បីបំបែកបំបាក់យើងបានឡើយពីព្រោះយើងមានភាពធន់នឹងការសង្ស័យការកសាងទំនុកចិត្តគ្នានេះទាមទារឲ្យមានភាពស្មោះត្រង់និងការចេះយោគយល់ជាមួយគ្នាទៅវិញទៅមកក្នុងគ្រប់កាលៈទេសៈដូច្នេះកម្លាំងដែលខ្លាំងបំផុតរបស់ជាតិគឺស្ថិតនៅលើទំនុកចិត្តដែលពលរដ្ឋមានចំពោះគ្នា14ការមិនចែករំលែកព័ត៌មានคล้ายៗគឺជាការការពារប្រព័ន្ធប្រសាទរបស់ជាតិកុំឲ្យច្របូកច្របល់តាមល្បិចកលចិត្តសាស្ត្ររបស់សត្រូវនៅក្នុងសម័យទំនើបនេះព័ត៌មានคล้ายៗគឺជាគ្រាប់បែកផ្លូវចិត្តដែលសត្រូវតែងតែប្រើដើម្បីបំផ្លាញការយល់ដឹងរបស់យើងការបញ្ឈប់ការចែកចាយព័ត៌មានដែលគ្មានប្រភពច្បាស់លាស់គឺដូចជាការកាត់ផ្តាច់ខ្សែចម្លងនៃមេរោគកុំឲ្យរាលដាលដល់អ្នកដទៃពលរដ្ឋដែលចេះត្រិះរិះគឺជាអ្នកការពារប្រព័ន្ធប្រសាទសង្គមឲ្យនៅតែមានភាពថ្លាឆ្វេងនិងមិនច្របូកច្របល់ការរក្សាភាពស្ងប់ស្ងាត់និងមិនជួយផ្សព្វផ្សាយការភូតភរគឺជាការធ្វើឲ្យអាវុធឃោសនារបស់សត្រូវអស់ប្រសិទ្ធភាពភ្លាមៗនេះគឺជាការចូលរួមប្រយុទ្ធក្នុងសង្គ្រាមព័ត៌មានដោយភាពឈ្លាសវៃនិងការទទួលខុសត្រូវខ្ពស់បំផុត15ប្រជាជនស៊ីវិលដែលមានប្រាជ្ញាតែងតែផ្ទៀងផ្ទាត់ព័ត៌មានមុននឹងជឿព្រោះពួកគេដឹងថាពាក្យចចាមអារាមអាចសម្លាប់សាមគ្គីភាពលឿនជាងក្របែកទៀតផងពាក្យចចាមអារាមមានធម្មពលបំផ្លិតបំផ្លាញយ៉ាងសាហាវពីព្រោះតែវាប្រហារចំចំណុចខ្សោយនៃចិត្តសាស្ត្រមនុស្សគឺភាពភ័យខ្លាចបុគ្គលដែលមានប្រាជ្ញាតែងតែប្រើពេលវេលាដើម្បីពិនិត្យមើលការពិតមុននឹងសម្រេចចិត្តជឿឬក៏ចែករំលែកបន្តការធ្វើបែបនេះវាជួយការពារសង្គមពីការយល់ច្រឡំដែលនាំឲ្យមានការបែកបាក់សាមគ្គីផ្ទៃក្នុងពួកគេយល់ច្បាស់ថាការរួបរวมគ្នាគឺសំខាន់ហើយព័ត៌មានមិនពិតគឺជាឃាតករលាក់មុខដែលចង់សម្លាប់ការរួបរวมនោះដូច្នេះការប្រើបញ្ញាក្នុងការទទួលព័ត៌មានគឺជាខែលការពារជាតិដ៏មានប្រសិទ្ធភាពបំផុត16ការរក្សាការសម្ងាត់ជូនកងទ័ពនិងមិនបង្ហោះទីតាំងយុទ្ធសាស្ត្រលើបណ្ដាញសង្គមគឺជាការចូលរួមប្រយុទ្ធដោយផ្ទាល់របស់អ្នកប្រើប្រាស់អ៊ីនធឺណិត
បច្ចេកវិទ្យា smartphone បានធ្វើឲ្យពលរដ្ឋម្នាក់ៗក្លាយជាអ្នករាយការណ៍ព័ត៌មានប៉ុន្តែវាក៏អាចក្លាយទៅជាអ្នកផ្ដល់ព័ត៌មានដល់សត្រូវដោយមិនដឹងខ្លួនដែរការបង្ហោះរូបភាពទាហានឬទីតាំងកងទ័ពអាចធ្វើឲ្យសត្រូវដឹងពីយុទ្ធសាស្ត្ររបស់យើងដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតអ្នកការពារជាតិការចេះរក្សាការសម្ងាត់ទាំងនេះគឺជាការគោរពសិទ្ធិនិងសុវត្ថិភាពរបស់កងទ័ពដែលកំពុងបំពេញបេសកកម្មវិន័យក្នុងការប្រើប្រាស់បណ្ដាញសង្គមក្នុងពេលមានសង្គ្រាមគឺជាផ្នែកមួយនៃការចូលរួមចំណែកក្នុងយុទ្ធសាស្ត្រការពារជាតិនេះគឺសបញ្ជាក់ថាការមិនបង្ហោះអ្វីមួយវាក៏អាចជាទង្វើស្នេហាជាតិដ៏ធំធេងមួយផងដែរ17ការរិះគន់រដ្ឋាភិបាលក្នុងន័យស្ថាបនាជារឿងល្អតែក្នុងពេលសង្គ្រាមការរក្សាកិត្តិយសជាតិលើឆាកអន្តរជាតិគឺសំខាន់ជាងការយកឈ្នះចាញ់ខាងនយោបាយទៀតផងនៅក្នុងប្រព័ន្ធប្រជាធិបតេយ្យការរិះគន់គឺជាសិទ្ធិប៉ុន្តែក្នុងកាលៈទេសៈសង្គ្រាមកិត្តិយសនិងមុខមាត់ជាតិគឺជារឿងសំខាន់បំផុតការបង្ហាញភាពបែកបាក់ឬក៏ការឈ្លោះប្រកែកគ្នាជាសាធារណៈអាចធ្វើឲ្យអន្តរជាតិមើលឃើញថាយើងទន់ខ្សោយនិងខ្វះឯកភាពជាតិការរួបរวมគ្នាជាធ្លុងមួយនឹងបង្ហាញពីភាពរឹងមាំដែលធ្វើឲ្យបរទេសគោរពនិងចង់ផ្ដល់ការគាំទ្រដល់យើងអាចទុកការខ្វែងគំនិតគ្នាមួយឡែកសិនហើយផ្ដោតលើគោលដៅរួមគឺការការពារអធិបតេយ្យជាតិរបស់យើងការតម្កល់ផលប្រយោជន៍ជាតិឲ្យខ្ពស់ជាងផលប្រយោជន៍នយោបាយគឺជាសញ្ញានៃភាពចាស់ទុំរបស់អ្នកស្នេហាជាតិ18ការយល់ដឹងពីប្រវត្តិសាស្ត្រនិងភូមិសាស្ត្រច្បាស់លាស់ធ្វើឲ្យប្រជាជនស៊ីវិលមានជំហររឹងមាំមិនងាយជឿតាមការឃោសនាបោកបញ្ឆោតរបស់អ្នកជិតខាងចំណេះដឹងគឺជាមូលដ្ឋានគ្រឹះនៃក្តីស្រឡាញ់ជាតិប្រកបដោយហេតុផលនិងភាពត្រឹមត្រូវនៅពេលដែលពលរដ្ឋយល់ច្បាស់ពីប្រវត្តិសាស្ត្រនិងទឹកដីរបស់ខ្លួនពួកគេនឹងមានទំនុកចិត្តក្នុងការការពារជាតិពិតប្រាកដដោយមិនរិះរែកសត្រូវមិនអាចប្រើប្រាស់ការបំភ្លៃប្រវត្តិសាស្ត្រដើម្បីលាងខួរក្បាលឬក៏បោកបញ្ឆោតយើងបានឡើយនៅពេលដែលយើងមានចំណេះដឹងរឹងមាំនោះការសិក្សាស្វែងយល់នេះគឺជាការបំពាក់អាវក្រោះការការពារបញ្ញាដែលធ្វើឲ្យយើងមិនចាញ់បោកគេដូច្នេះការខិតខំរៀនសូត្រពីជាតិខ្លួនឯងគឺជាកាតព្វកិច្ចដែលមិនអាចខ្វះបានសម្រាប់ពលរដ្ឋគ្រប់រូប19ស្នេហាជាតិគឺជាការការពារអធិបតេយ្យភាពខ្លួនមិនមែនជាការបណ្ដោះពូជនៃកំហឹងដែលគ្មានទីបញ្ចប់នោះទេព្រោះយើងមិនអាចរើប្រទេសចេញពីគ្នាបានឡើយការពិតនៃភូមិសាស្ត្រគឺថាយើងនិងប្រទេសជិតខាងនឹងត្រូវរស់នៅក្បែរគ្នាជារៀងរហូតមិនថាមានរឿងអ្វីកើតឡើងក៏ដោយការការពារជាតិដោយប្រើកម្លាំងបាយគឺចាំបាច់ក្នុងពេលសង្គ្រាមប៉ុន្តែការបណ្ដោះការស្អប់ខ្ពើមហួសហេតុវានឹងធ្វើឲ្យយើងពិបាករស់នៅដោយសន្តិភាពនៅថ្ងៃក្រោយស្នេហាជាតិដែលឆ្លាតវៃគឺជាការផ្ដោតទៅលើការការពារសិទ្ធិរបស់ខ្លួនជាជាងការចង់បំផ្លាញអ្នកដទៃដោយកំហឹងយើងត្រូវគិតគូរទៅដល់អនាគតវែងឆ្ងាយដែលកូនចៅយើងត្រូវបន្តរស់នៅជាមួយគ្នានេះគឺជាទស្សនៈវិស័យវែងឆ្ងាយដែលអ្នកស្នេហាជាតិត្រូវតែមានដើម្បីបន្តសន្តិភាពយូរអង្វែង20ជនស៊ីវិលដែលមានភាពចាស់ទុំនិងយល់ថាសត្រូវគឺជាគោលនយោបាយឈ្លានពានមិនមែនជាប្រជាជនស្លូតត្រង់ទាំងអស់នៃប្រទេសជិតខាងនោះទេការធ្វើបែបនេះគឺរក្សាបាននូវមនុស្សធម៌របស់យើងការដាក់កំហុសទៅលើប្រជាជនស្លូតត្រង់ចំពោះទង្វើរបស់រដ្ឋាភិបាលពួកគេគឺជាភាពអយុត្តិធម៌មួយដែលយើងគួរតែជៀសវាងអ្នកស្នេហាជាតិពិតប្រាកដត្រូវចេះបែងចែកឲ្យច្បាស់រវាងអ្នកបង្កសង្គ្រាមនិងជនរងគ្រោះនៃសង្គ្រាមដូចគ្នាការរក្សាចិត្តមេត្តាចំពោះជនស្លូតត្រង់បើទោះបីជាពួកគេជាជនជាតិរបស់សត្រូវក៏ដោយគឺជាការបង្ហាញពីគុណធម៌ដ៏ខ្ពង់ខ្ពស់របស់យើងទង្វើនេះនឹងជួយឲ្យយើងមិនបានប្រែក្លាយខ្លួនទៅជាមនុស្សខូខើដូចអ្នកដែលកំពុងតែឈ្លានពានយើងនោះទេការរក្សាភាពជាមនុស្សក្នុងពេលសង្គ្រាមគឺជាជ័យជំនះខាងសីលធម៌ដ៏ធំបំផុត21កំហឹងធ្វើឲ្យយើងងងឹតភ្នែកតែការប្រុងប្រយ័ត្នវាធ្វើឲ្យយើងមើលឃើញច្បាស់លាស់ចូលស្រឡាញ់ជាតិដោយប្រើខួរក្បាលមិនមែនប្រើអារម្មណ៍ឆេវឆាវឡើយអារម្មណ៍ខឹងសម្បាតែងតែជំរុញឲ្យមនុស្សធ្វើសកម្មភាពដែលមិនបានគិតមុខគិតក្រោយដែលអាចនាំមកនូវផលវិបាកដ៏ធ្ងន់ធ្ងរផ្ទុយទៅវិញការប្រុងប្រយ័ត្ននិងការប្រើប្រាស់បញ្ញាជួយឲ្យយើងមើលឃើញស្ថានភាពបានគ្រប់ជ្រុងជ្រោយនិងរកឃើញដំណោះស្រាយបានល្អស្នេហាជាតិដែលដឹកនាំដោយបញ្ញានឹងនាំមកនូវផលវិជ្ជមាននិងមានប្រសិទ្ធភាពជាងការប្រើអារម្មណ៍សុទ្ធសាធយើងត្រូវចងចាំថាការស្រឡាញ់ជាតិគឺជាការធ្វើឲ្យជាតិចំណេញមិនមែនធ្វើឲ្យជាតិខាតបង់ដោយកំហឹងរបស់យើងនោះទេដូច្នេះសូមឲ្យខួរក្បាលជាអ្នកដឹកនាំបេះដូងក្នុងបេសកកម្មការពារជាតិរបស់យើងនេះ22ការជេរប្រមាថជាតិសាសន៍ដតីវាមិនបានធ្វើឲ្យយើងខ្លាំងជាងគេនោះទេតែវាបង្ហាញពីភាពទន់ខ្សោយនៃអត្តចរិតលក្ខណៈហើយវានឹងធ្វើឲ្យយើងបាត់បង់ការគ្រប់គ្រងពីអន្តរជាតិ
ពាក្យសម្ដីអសរោះនិងការរើសអើងជាតិសាសន៍គឺជាការបង្ហាញពីកម្រិតវប្បធម៌ទាបដែលធ្វើឲ្យតម្លៃជាតិរបស់យើងធ្លាក់ចុះក្នុងក្រសែភ្នែកពិភពលោកប្រទេសដែលថ្លៃថ្នូរតែងតែទទួលបានការគោរពនិងការគាំទ្រពីសហគមន៍អន្តរជាតិដែលជាកម្លាំងចលករដ៏សំខាន់ការប្រកាន់ភ្ជាប់នៅសេចក្តីថ្លៃថ្នូរក្នុងការបញ្ចេញមតិគឺជាអាវុធការទូតដ៏មុតស្រួចនៃការធ្វើឲ្យសត្រូវត្រូវអាម៉ាស់យើងមិនចាំបាច់បន្ទាបខ្លួនទៅជេរប្រមាថគេដើម្បីបង្ហាញថាយើងស្រឡាញ់ជាតិនោះទេភាពថ្លៃថ្នូររបស់យើងគឺជាកញ្ចក់ឆ្លុះបញ្ចាំងពីអរិយធម៌ដ៏រុងរឿងរបស់ជាតិយើងហើយ23ការត្រៀមខ្លួនការពារជាតិជានិច្ចគឺជាមធ្យោបាយដ៏ល្អបំផុតដើម្បីជៀសវាងសង្គ្រាមហើយនេះគឺជាផ្នត់គំនិតដែលជនស៊ីវិលត្រូវតែមានជារៀងរហូតសន្តិភាពមិនមែនបានមកដោយការអង្វរករនោះទេតែវាបានមកពីការដែលសត្រូវខ្លាចរអាមិនហ៊ានវាយប្រហារយើងនៅពេលដែលពលរដ្ឋយើងម្នាក់មានស្មារតីប្រុងប្រយ័ត្ននិងត្រៀមខ្លួនជានិច្ចប្រទេសជាតិនឹងមានភាពរឹងមាំដែលធ្វើឲ្យគ្មាននរណាម្នាក់ហ៊ានមើលងាយឡើយផ្នត់គំនិតការពារជាតិនេះត្រូវតែដក់ជាប់នៅក្នុងចិត្តយើងជារៀងរហូតមិនមែនតើតែមានសង្គ្រាមទៅភ្ញាក់រលឹកនោះទេការពង្រឹងសមត្ថភាពខ្លួនឯងឲ្យខ្លាំងជាយុទ្ធសាស្ត្រទប់ស្កាត់សង្គ្រាមដែលមានប្រសិទ្ធភាពខ្ពស់បំផុតហើយនេះហើយគឺជាអត្ថន័យនៃពាក្យថាបើចង់បានសន្តិភាពត្រូវត្រៀមខ្លួនធ្វើសង្គ្រាម24ការបង្រៀនកូនចៅឲ្យស្អប់អ្នកជិតខាងគឺជាការដាក់ថ្នាំពឹសនៅក្នុងចិត្តរបស់ពួកគេការបង្រៀនពួកគេឲ្យចេះការពារខ្លួននិងស្គាល់តម្លៃជាតិខ្លួនឯងទើបជាថ្នាំពៅពិតប្រាកដការបន្តពូជនៃការស្អប់ទៅកាន់ក្មេងជំនាន់ក្រោយគឺជាការដាក់បន្ទុកផ្លូវចិត្តដ៏ធ្ងន់ធ្ងរដែលធ្វើឲ្យពួកគេរស់នៅដោយមិនមានក្តីសុខផ្ទុយទៅវិញការបង្រៀនពួកគេឲ្យស្គាល់ពីតម្លៃរបស់ខ្លួនឯងនិងចេះការពារសិទ្ធិរបស់ខ្លួនគឺជាការផ្ដល់អំណាចពិតប្រាកដដល់ពួកគេយើងចង់ឲ្យកូនចៅខ្លាចជាអ្នកការពារដ៏ក្លាហានមិនមែនជាអ្នកការពារដ៏កំហឹងងងឹតងងុលនោះទេការកសាងអនាគតជាតិត្រូវចាប់ផ្ដើមពីការកសាងផ្លូវចិត្តគំនិតវិជ្ជមានដល់យុវជនជំនាន់ក្រោយក្តីស្រឡាញ់ចំពោះជាតិខ្លួនឯងមានធម៌ពលជាងការស្អប់ជាតិសាសន៍ដទៃរាប់រយដង25ការសុខចិត្តកាត់បន្ថយការចាយវាយផ្ទាល់ខ្លួនដើម្បីបរិច្ចាគធនធានជូនជាតិគឺជាការលះបង់ដែលបង្ហាញថាលុយកាក់សំខាន់តែជាតិរឹតតែសំខាន់ក្នុងគ្រាមានអាសន្នការលះបង់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនដើម្បីជួយទ្រទ្រង់តម្រូវការរបស់ជាតិគឺជាគំរូវីរភាពរបស់អ្នកមិនកាន់អាវុធទង្វើនេះបង្ហាញថាពលរដ្ឋយល់ច្បាស់ណាស់ថាបើគ្មានប្រទេសជាតិច្រកកោនទេនោះទ្រព្យសម្បត្តិក៏គ្មានសុវត្ថិភាពនិងគ្មានតម្លៃដែរការបរិច្ចាគនេះមិនមែនគ្រាន់តែជាការលះបង់ទេតែគឺជាការវិនិយោគទៅលើសេចក្តីសុខនិងអនាគតរបស់ខ្លួនយើងវិញវាឆ្លុះបញ្ចាំងពីទឹកចិត្តសាមគ្គីនិងការដង្កល់ប្រយោជន៍រួមជាធំដែលមិនអាចកាត់ថ្លៃបាននេះគឺជាសក្ខីភាពបញ្ជាក់ថាខ្មែរជួយខ្មែរក្នុងគ្រាមានអាសន្នពិតប្រាកដមែន26សម្រាប់ជនស៊ីវិលការបន្តរស់នៅប្រកបមុខរបរនៅតាមតំបន់ព្រំដែនដោយមិនរត់ចោលស្រុកគឺជាការបោះបង្គោលព្រំដែនដ៏រស់រវើកធំបំផុតមួយប្រជាពលរដ្ឋដែលរស់នៅតាមព្រំដែនគឺជាអ្នកការពារទឹកដីជួរមុខយ៉ាងពិតប្រាកដដែលមិនចាំបាច់កាន់កំភ្លើងវត្តមានរបស់ពួកគេការធ្វើស្រែចម្ការនិងការរស់នៅជាប្រចាំថ្ងៃគឺជាភស្តុតាងដែលមិនអាចប្រកែកបាននៃអធិបតេយ្យភាពជាតិនៅលើទឹកដីនោះការតស៊ូរបស់ពួកគេក្នុងការមិនរត់ចោលស្រុកកំណើតបើទោះបីជាមានការគំរាមកំហែងគឺជាភាពក្លាហានដែលគួរឲ្យគោរពបំផុតពួកគេគឺជាបង្គោលព្រំដែនដែលមានជីវិតហើយធ្វើឲ្យសត្រូវមិនអាចលួចបន្លំយកទឹកដីយើងបានតាមចិត្តការលះបង់របស់ពួកគេគឺជាខែលបូរណភាពទឹកដីយ៉ាងរឹងមាំរបស់យើង27ស្នាមរបួសនៃសង្គ្រាមអាចជាសះស្បើយប្រសិនបើជនស៊ីវិលចេះផ្ដល់ការព្យាបាលផ្លូវចិត្តឲ្យគ្នាទៅវិញទៅមកតាមរយៈការស្ដាប់និងការលើកទឹកចិត្តផលប៉ះពាល់នៃសង្គ្រាមមិនត្រឹមតែរបួសផ្លូវកាយទេតែវាក៏ជារបួសផ្លូវចិត្តដ៏ជ្រៅដែលត្រូវការព្យាបាលផងដែរការចេះស្ដាប់ទុកកង្វល់និងការផ្ដល់កម្លាំងចិត្តឲ្យគ្នាទៅវិញទៅមកគឺជាឱសថទិព្វដែលអាចព្យាបាលចិត្តដែលឈឺចាប់បានសហគមន៍ដែលចេះយល់ចិត្តនិងជួយគ្នានឹងអាចងើបចេញពីភាពតក់ស្លុតនៃសង្គ្រាមបានយ៉ាងឆាប់រហ័សនេះគឺជាការកសាងភាពធន់នៃចិត្តសាស្ត្រសង្គមដែលធ្វើឲ្យយើងអាចបន្តដំណើរទៅមុខបានទៀតក្តីមេត្តានិងការយកចិត្តទុកដាក់ចំពោះគ្នាគឺជាកម្លាំងដែលជួយផ្សះផ្សាគ្រប់មុខរបួស28ការទិញផលិតផលក្នុងស្រុកអំឡុងពេលសង្គ្រាមមិនមែនគ្រាន់តែជាការជួយសេដ្ឋកិច្ចទេតែជាការប្រកាសថាយើងអាចរស់នៅបានដោយខ្លួនឯងដោយមិនចាំបាច់ពឹងដង្ហើមសត្រូវឯករាជ្យភាពខាងសេដ្ឋកិច្ចគឺជាមូលដ្ឋានគ្រឹះដ៏សំខាន់នៃឯករាជ្យខាងនយោបាយ
និងអធិបតេយ្យភាពជាតិការគ្រប់គ្រងផលិតផលក្នុងស្រុកគឺជាការផ្ដល់ដង្ហើមដល់កសិករនិងផលិតករខ្មែរឲ្យអាចបន្តរស់រានមានជីវិតក្នុងគ្រាលំបាកវាគឺជាសារមួយដែលប្រាប់ទៅសត្រូវថាយើងមានសមត្ថភាពចិញ្ចឹមខ្លួនឯងបានដោយមិនចាំបាច់ពឹងផ្អែកទៅលើទំនិញរបស់ពួកគេទង្វើនេះជួយពង្រឹងសេដ្ឋកិច្ចជាតិឲ្យរឹងមាំដែលជាកត្តាដ៏សំខាន់ក្នុងការឈ្នះសង្គ្រាមរយៈពេលវែងដូច្នេះការចាយលុយលើទំនិញខ្មែរគឺជាការបោះឆ្នោតគ្រប់គ្រងជាតិរបស់ខ្លួនយើង29កម្លាំងពិតប្រាកដនៃជាតិមួយមិនមែនវាស់ត្រឹមតែកំភ្លើងទេតែវាស់ត្រឹមសមត្ថភាពនៃការងើបឡើងវិញនិងភាពធន់របស់ប្រជាជនស៊ីវិលក្រោយការវាយប្រហារប្រវត្តិសាស្ត្របានបង្ហាញថាជាតិសាសន៍ដែលខ្លាំងមិនមែនជាជាតិសាសន៍ដែលមិនធ្លាប់ដួលទេតែជាជាតិសាសន៍ដែលដួលហើយអាចងើបឈរឡើងវិញបានលឿនភាពធន់របស់ប្រជាជនក្នុងការកសាងជីវិតឡើងវិញពីគំនរបាក់បែកគឺជាសញ្ញានៃភាពរឹងមាំដែលមិនអាចបំផ្លាញបានសមត្ថភាពក្នុងការបន្ស៊ាំខ្លួននិងការចាប់ផ្ដើមជាថ្មីដោយក្តីសង្ឃឹមគឺជាជ័យជំនះចុងក្រោយលើសត្រូវដែលចង់បំផ្លាញយើងស្មារតីនៃការមិនចោះចាញ់នេះហើយដែលជាមូលធនដ៏មានតម្លៃបំផុតដែលអាចធានាបាននៅអាយុជីវិតរបស់ជាតិភាពធន់របស់យើងគឺជាមរតកសម្រាប់កូនចៅជំនាន់ក្រោយ30ចុងក្រោយស្នេហាជាតិរបស់អ្នកមិនកាន់អាវុធគឺជាការធ្វើឲ្យខ្លួនឯងក្លាយជាពលរដ្ឋដែលមានតម្លៃហើយធ្វើឲ្យប្រទេសជាតិមានមោទនភាពក្នុងការការពារយើងចុងក្រោយយើងត្រូវសួរខ្លួនឯងថាតើយើងបានធ្វើអ្វីខ្លះដែលធ្វើឲ្យយើងសមនឹងទទួលបានការការពារពីវីរជនដែលកំពុងតែលះបង់ជីវិតនេះការប្រព្រឹត្តខ្លួនជាពលរដ្ឋល្អដែលមានសីលធម៌និងគុណធម៌គឺជាការផ្ដល់តម្លៃនិងអត្ថន័យដល់ការលះបង់របស់កងទ័ពជាតិមួយដែលមានប្រជាជនល្អរស់នៅគឺជាជាតិមួយដែលគួរឲ្យស្រឡាញ់និងគួរឲ្យការពារបំផុតនៅពេលដែលយើងម្នាក់ធ្វើខ្លួនឲ្យមានតម្លៃយើងកំពុងតែធ្វើឲ្យប្រទេសជាតិទាំងមូលមានតម្លៃដែរនេះហើយគឺជាស្នេហាជាតិដ៏ពិតប្រាកដដែលចាប់ផ្ដើមចេញពីការកែប្រែរបស់យើងម្នាក់អរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា